សម្ដេចតេជោបង្ហាញពីរូបភាពសាងសង់ផ្លូវល្បឿនលឿនភ្នំពេញព្រះសីហនុដែលសាងសង់បានប្រមាណ 7%សម្ដេចតេជោហ៊ុនសែនបានសរសេរនៅលើបណ្ដាញទំនាក់ទំនងសង្គមអំពីការខិតខំប្រឹងប្រែងក្នុងកិច្ចអភិវឌ្ឍនិងការកសាងហេដ្ឋារចនាសម្ព័ន្ធនានានៅទូទាំងប្រទេសដើម្បីបម្រើផលប្រយោជន៍ក្នុងវិស័យដឹកជញ្ជូនឲ្យកាន់តែមានភាពងាយស្រួលនិងជំរុញកំណើនសេដ្ឋកិច្ចជាតិរួមជាមួយនឹងការលើកយកកម្រងរូបភាពនៃការកសាងផ្លូវល្បឿនលឿនដែលទើបតែដំណើរការបាន 7% មកបង្ហាញផងដែរសម្ដេចតេជោហ៊ុនសែនបានសរសេរថាផ្លូវថ្នល់និងស្ពានតូចធំនៅក្នុងប្រទេសត្រូវបានកសាងនិងកែលម្អឲ្យមានគុណភាពដើម្បីបម្រើដល់ការដឹកជញ្ជូនជាមួយនឹងមធ្យោបាយគ្រប់កម្រិតទាំងធនស្រាលមធ្យមនិងកម្រិតធនធ្ងន់ដើម្បីជំរុញឲ្យសេវាកម្មការដឹកជញ្ជូនកាន់តែមានប្រសិទ្ធភាពខ្ពស់និងចំណេញពេលវេលាដល់ពាណិជ្ជករទាំងក្នុងនិងក្រៅប្រទេសស្របពេលដែលកម្ពុជាបាននឹងកំពុងផលិតនៅផលិតផលកសិកម្មនិងផលិតផលប្រើប្រាស់ជាច្រើនទៀតចេញពីកម្ពុជាឆ្ពោះទៅទីផ្សារអន្តរជាតិជាមួយគ្នានេះដែរសម្ដេចក៏បានថ្លែងអំណរគុណចំពោះការចូលរួមរបស់វិនិយោគិននិងពាណិជ្ជករទាំងក្នុងនិងក្រៅប្រទេសផងដែរថាអរគុណដែលបានចូលរួមរបស់វិនិយោគិននិងពាណិជ្ជករទាំងក្នុងនិងក្រៅប្រទេសដែលបានចូលរួមជំរុញវិស័យឯកជនឲ្យមានសន្ទុះកាន់តែរីកចម្រើនលឿនទៅមុខដើម្បីចូលរួមអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនគិតមកដល់ពេលបច្ចុប្បន្ននេះគម្រោងសាងសង់ផ្លូវល្បឿនលឿនភ្នំពេញព្រះសីហនុទើបតែសម្រេចបាន 7% ខណៈដែលការកំណត់ពេលនៃការកសាងត្រូវបានបញ្ចប់ទាំងស្រុងនៅក្នុងអំឡុងខែមីនាឆ្នាំ2023ខាងមុខនេះទទឹងតួផ្លូវសរុបនៃគម្រោងខាងលើនឹងត្រូវសាងសង់មានទំហំរហូតដល់ 24.5 ម៉ែត្រដោយក្រាលបេតុងកៅស៊ូ AC កម្រាស់10សង់ទីម៉ែត្រទទឹង23ម៉ែត្រនិងក្នុងនោះរួមមានកន្លងផ្លូវធ្វើចរាចរណ៍សម្រាប់រថយន្តទទឹង15ម៉ែត្រចែកជា4កន្លង2កន្លងទៅ2កន្លងមកដែលកន្លងនីមួយៗមានទទឹង 3.75 ម៉ែត្រដែលអនុញ្ញាតឲ្យយានយន្តគ្រប់ប្រភេទអាចបើកបរក្នុងល្បឿនលឿនរហូតដល់100គីឡូម៉ែត្រក្នុង1ម៉ោងនិងកន្លែងខ្លះអាច120គីឡូម៉ែត្រក្នុងមួយម៉ោងខឿនសួនចែកទិសចរាចរណ៍នៅចំកណ្ដាលទ្រូងផ្លូវទទឹង3ម៉ែត្រចិញ្ចើមផ្លូវក្រាលបេតុងកៅស៊ូទទឹង 2.50 ម៉ែត្រសងខាងនិងចិញ្ចើមផ្លូវក្រាលគ្រួសក្រហមទទឹង 0.75 ម៉ែត្រសងខាងសាងសង់លូគ្រប់ប្រភេទចំនួន263កន្លែងស្ពានតូចចំនួន5កន្លែងប្រវែងសរុប105ម៉ែត្រស្ពានធំនិងស្ពានមធ្យមចំនួន80កន្លែងប្រវែងសរុប6015ម៉ែត្រសាងសង់ផ្លូវទឹះចរាចរណ៍ចំនួន7កន្លែងផ្លូវប្រសពចំនួន28កន្លែងផ្លូវក្រោមផ្លូវល្បឿនលឿនចំនួន237កន្លែងនិងស្ពានរំលងផ្លូវចំនួន20កន្លែងសាងសង់តំបន់សេវាកម្មឬចំណតឈប់សម្រាកចំនួន3កន្លែងចំណតរថយន្តចំនួន1កន្លែងមជ្ឈមណ្ឌលប្រតិបត្តិការនិងថែទាំផ្លូវចំនួន4កន្លែងនិងបញ្ចុះបង់ប្រាក់ចំនួន9កន្លែងបំពាក់គ្រឿងបរិក្ខារផ្លូវថ្នល់រួមមានផ្លាកសញ្ញាចរាចរណ៍ភ្លើងសញ្ញាចរាចរណ៍និងគំនូសសញ្ញាចរាចរណ៍គម្រោងខាងលើត្រូវបានផ្ដល់ការប្រឹក្សាបច្ចេកទេសសាងសង់ដោយក្រុមហ៊ុនទីប្រឹក្សាបច្ចេកទេស Min Consult SDN HBD